នមថុរតនតយសៈទូលព្រះគុណកម្ពុជាសូមទូលកម្ពុជាអញ្ជលីនមស្ការទូលដល់ប្រជុំ3នៃបត្រៃរដ្ឋដោយសេចក្តីគោរពសពសពកាលសូមនមស្ការព្រះគ្រូពីព្រះអង្គបានពរញាតិញោមពុទ្ធបរិស័ទទាំងអស់ដោយសេចក្តីរាប់អាននៅក្នុងពុទ្ធោនៅក្នុងវិរៈដែលជាបៈនៃឧបោសថឧបោសថតូចឧបោសថធំឧបោសថតូចនោះគឺថ្ងៃសិល8កើត800គេហៅថាឧបោសថថ្ងៃសិលតូចសិលធំជាថ្ងៃបុណ្យធំសម្រាប់ឧបាសកឧបាសិកាយើងអានឹងគឺជាការរំលឹកឡើងវិញដដែលដែលទេព្រោះរឿងថ្ងៃសិលព្រោះជីវិតមនុស្សសំខាន់ទៅលើការប្រព្រឹត្តបដិបត្តិហើយការប្រតិបត្តិនឹងមិនលើសអីអំពីកាយវិជ្ជាចិត្តទេសំខាន់ទៅលើកាយកម្មទាំង3ហ្នឹងកាយកម្មទាំង3ហ្នឹងគឺកាយកម្មវិជ្ជាកម្មមនោកម្មអញ្ចឹងបានជាថ្ងៃសិលសំខាន់នៅព្រោះថ្ងៃសិលហ្នឹងគឺថ្ងៃដែលមកដើម្បីនឹងជម្រះនៅកម្មទាំង3ហ្នឹងឲ្យទៅជាសុចរិតដែលមានការប្រព្រឹត្តនៅប្រព្រឹត្តល្អនៅក្នុងសេចក្តីនៃព្រះធម៌ហើយញាតិញោមពុទ្ធបរិស័ទមិនត្រឹមតែអញ្ជើញមកដើម្បីរក្សាដល់សិលទេគឺមានចង្ហាន់ញោមប្រគេនលោកទៀតនៅថ្ងៃសិលក៏រក្សាសិលបន្តែមានចង្ហាន់អរប្រគេនទៀតអាចធ្វើនៅទានបាននៅក្នុងថ្ងៃបុណ្យសំខាន់ញោមពុទ្ធបរិស័ទនៅក្នុងសភាវៈនៃឧបាសកឧបាសិកាហ្នឹងលោកព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅក្នុងអង្គុត្តរនិកាយបញ្ចកនិបាតសម្ដែងថាឧបាសកឧបាសិកាក៏បីមានសម្បត្តិ5ប្រការបានទៅជាឧបាសកឧបាសិកានឹងបរិបូរណ៍បានហើយតែមានលក្ខណៈជាឫសគល់5ប្រការទី1គឺសទ្ធាតើប្រកបដោយសទ្ធាអ្នកណាមានសទ្ធានឹងហ្នឹងគេហៅថាមានសម្បត្តិដែរជាឧបាសកឧបាសិកាល្អសទ្ធាហ្នឹងគឺជឿនៅក្នុងព្រះរតនត្រ័យជឿនៅក្នុងពុទ្ធមិនមែនជឿរបស់ព្រះអង្គបង្កើតមនុស្សលោកណាជឿថាព្រះអង្គនោះត្រាស់ដឹងនូវធម៌ពិតអាហ្នឹងមិនជឿទៅមិនជឿថាព្រះអង្គនៅបង្កើតផែនដីបង្កើត
ទឹកព្រះច័ន្ទហ្នឹងគេហៅជឿកុសហើយជឿថាព្រះអង្គហ្នឹងគឺត្រាស់ដឹងនូវធម៌ពិតត្រាស់ដឹងនូវសច្ចធម៌ហើយបានសម្រេចនូវធម៌ចរខ្ពស់លះបង់នូវកិលេសអកុសលធម៌ទាំងពួងបានដល់នូវសម្ពោធិញ្ញាណដ៏ប្រសើរជាគ្រូនៃទេវតាមនុស្សទាំងឡាយព្រះអង្គស្ដេចយាងទៅល្អហើយកាន់ទីរំលត់ទុក្ខគឺព្រះនិព្វានជឿអញ្ចឹងបានហៅថាសទ្ធាហើយជឿនៅក្នុងព្រះធម៌ហ្នឹងទៅជឿថាធម៌ដែលបុគ្គលរក្សាល្អហើយធម៌នោះរមែងរក្សាបុគ្គលនោះវិញយើងរក្សាធម៌យើងប្រព្រឹត្តធម៌ប្រព្រឹត្តបរិបត្តិធម៌ហ្នឹងគឺយើងត្រូវជឿអញ្ចឹងដូច្នេះការប្រព្រឹត្តតាមព្រះធម៌ក៏យើងជឿថាមានអានុភាពគឺព្រះធម៌រក្សាយើងវិញមកឲ្យធ្លាក់ទៅកាន់ទីទៀតជឿយ៉ាងជឿចឹងបានជាការឈ្មោះថាជាការមានសទ្ធានៅក្នុងព្រះធម៌ហើយជឿនៅក្នុងព្រះសង្ឃក៏យើងជឿថាព្រះសង្ឃក៏ជាស្រែបុណ្យរកស្រែបុណ្យទៅទៀតក្រៃលែងជាងគ្មានទេនឹងទៅតាមសក្តីនៃវធរអនុត្តរបញ្ញាខេតាំងលោកាសៈនៅក្នុងគុណនៃព្រះសង្ឃយើងត្រូវជឿអញ្ចឹងអានឹងក៏ជាការលើកឧទាហរណ៍មួយមួយសង្ខេបសង្ខេបមកថាជឿប្រកបដោយលក្ខណៈនៃបញ្ញាអានឹងក៏ហៅថាសម្បត្តិទី1គឺសទ្ធាទី2សីលវិសុទ្ធិនៅក្នុងសម្បត្តិទី2ណាបាសកបាសិកាត្រូវមានការបរិសុទ្ធនៃសិលបុគ្គលណាដែលយើងជឿព្រះហើយយើងត្រូវមានសិលបរិសុទ្ធសិល5ក្តីសិល8ក្តីត្រូវមានសិលនោះបរិសុទ្ធស្អាតហើយសិលនោះត្រូវមានលបងការពារគឺហិរិនិងអតបៈគឺអាណាដែលមានហិរិសេចក្តីខ្មាស់បាបអតបៈក្តៅក្រហាយក្នុងបាបហ្នឹងហៅថាមានលបងការពារសិលបានអញ្ចឹងសិលហ្នឹងស្អាតបរិសុទ្ធស្អាតផូរផង់អស្ចារ្យសិលហ្នឹងគឺជំរះវាខាងក្នុងមកអ្នកដែលមានសិលគឺអស្ចារ្យជាមនុស្សដែលយើងឃើញទៅហើយគួរឲ្យសទ្ធាជាពិសេសព្រះសម្មាសម្ពុទ្ធនឹងញាតិញោមអាម៉ាក៏មិនធ្លាប់ជួបដែរប៉ុន្តែយើងមើលនៅក្នុងដូចជាសត្វនៅបៃតងនៅក្នុងមហាបរិនិព្វានសោតអញ្ចឹងព្រះអង្គសម្ដែងអំពីសិលគឺអង្គសម្ដែងពីរោះតាំងពីកណ្ដាលរហូតដល់ចប់ព្រះអង្គសម្ដែងតាំងពីថាបុគ្គលដែលមិនសម្លាប់សត្វមិនលួចទ្រព្យគេមិនប្រព្រឹត្តខុសនៅក្នុងការវាចាដល់ការព្រះអង្គសម្ដែងល្អិតវាចាដល់ការឲ្យនៅស្មៅវាចាដល់ការឲ្យនៅទេវវត្ថុទាំងឡាយផ្សេងជាបុគ្គលដែលមានដៃស្អាតសម្រួមនៅក្នុងបាតិមោក
រួមនៅក្នុងឥន្ទ្រីមានប្រតិជាជំនន់ដាតកាយរួមនៅក្នុងការបរិភោគមិនបរិភោគនៅក្នុងវេលាវិការមន្ត្រីអនៅក្នុងរបាំមន្ត្រីអនៅក្នុងការរំរែកផ្សេងផ្សេងតាក់ទងសាមណៈនោះណាមិនមន្ត្រីអនៅក្នុងរបាយពេលាអាវាសាទាំងឡាយផ្សេងផ្សេងជាបុគ្គលដែលស្ថិតនៅក្នុងការសម្រួលសម្ដោជាបុគ្គលដែលអស់នៅការកង្វល់នៃសេចក្តីទាំងពួងប្រះចាកនៅមន្ទិលឃើញនៅសាលាស្អាតតាមដំដោយទីបំផុតអានិសងនិសលហ្នឹងគឺធ្វើឲ្យចិត្តហ្នឹងបជាបុគ្គលនេះដល់ពេលទៅជាទៅអ្នកណាឃើញក៏គេសទ្ធាអំណាចនិសលទៅជាអនុនេះនៅក្នុងសីលវិសុទ្ធិហ្នឹងព្រះអង្គសម្ដែងពុស្ដាបានមកលើកឡើងមិនបានពុស្ដាអញ្ចឹងញាតិញោមមិនអាចសូវព្រោះបានប្រមាណទេប៉ុន្តែយើងមានឱកាសញាតិញោមពុទ្ធបរិស័ទសិក្សារៀនសូត្រនៅក្នុងមកសុតន្តបិដកនោះយើងឃើញទៅព្រះអង្គសម្ដែងព្រោះហើយគួរជាថ្លាមែនតើអញ្ចឹងបានអសលនោះយើងឃើញថាក្រនអសល5មកយើងឃើញថាអស្ចារ្យបានព្រះអង្គសម្ដែងសល់ដែលជាមជ្ឈិមអសលកតកៈសមជ្ឈិមអសលនិងអរិយអសលសល់របស់សល់គឺសល់របស់បព្វជិតជាដើមតាំងពីតូចរហូតដល់ធំញោមពុទ្ធបរិស័ទយើងក៏បីឃើញថាពាក្យថាសល់សល់ហ្នឹងមិនមែនជាពាក្យដែលថាយើងស្ដាប់ទៅហើយគួរឲ្យធុញទេព្រោះយើងមិនទាន់បានចាក់ធ្លុះហ្នឹងវាដូចជារឿងធុញដូចទៅធ្វើបុណ្យហ្នឹងកាលណាដែលយើងមិនទាន់ចាក់ធ្លុះនៅក្នុងបុណ្យហ្នឹងតើកាលណាគេអញ្ជើញបុណ្យដឹងទៅអស់លុយធុញហើយដល់ពេលរឿងសល់ហ្នឹងគឺថាឲ្យតែយើងមិនទាន់ជ្រាបច្បាស់លើពាក្យថាសល់គឺទុញទៀតប៉ុន្តែសភាវៈបុណ្យក្តីសភាវៈសល់ក្តីសម្រាប់បុគ្គលដែលជាអ្នកប្រាជ្ញគាត់នៅលើគឺថាតិចចិត្តមកបុណ្យក្តីសល់ក្តីសមាធិក្តីហ្នឹងដូច្នេះកាលណាដែលយើងលើពាក្យហ្នឹងហើយនៅមិនទាន់តិចចិត្តហ្នឹងមិនទាន់ឫធាខ្លាំងនឹងចាត់ទុកថាយើងត្រូវអប់រំបន្ថែមត្រូវសិក្សាបន្តទៀតពោសភាវៈនៃចិត្តដែលយើងមិនចុះសូត្រនៅក្នុងរឿងហ្នឹងវាធ្វើឲ្យមាននៅបដិខៈសក្តិធនៈធនៈឬធនៈគឺជាលក្ខណៈនៃទោសៈចិត្តដូចអមានបានលើកឡើងជាញឹកញាប់ថាការទោសៈហ្នឹងមិនមែនចាំថាក្រោតខឹងប្រគោះបោះបោកអីទេបានហៅថាទោសៈហ្នឹងការអន់ចិត្តហ្នឹងក៏យើងអាចមើលឃើញក៏ប៉ុន្តែបដិខៈក្នុងថ្នាក់ក្នុងចិត្តបន្តិចដែលមិនសំដែងចេញសោះហ្នឹងក៏ជាលក្ខណៈនៃទោសៈដែរយើងអត់សំដែងចេញទាំងទឹកមុខទាំងកាយវិការអត់នេះប៉ុន្តែវាបដិខៈនៅក្នុងចិត្តហ្នឹងទោមនស្សសកតាំងបដិខៈសម្យុតាំងអសង្ខារិកាំងហើយនឹងសសង្ខារិកាំងនៅក្នុងភាសាព្រះវិធម្មចឹងមានន័យថាលក្ខណៈហ្នឹងវាល្អិតនៅក្នុងសភាវៈចិត្តកាលណាដែលលើទៀនលើសិលលើថាបុណ្យហ្នឹងដូចថាมันពេញចិត្តអានឹងទោសៈហើយមិនថាខ្ញុំអស់ទោសៈខ្ញុំអស់ទេព្រោះយើងអស់មិនចឹងយើងអឺ
ចឹងបានថាព្រោះថាកុំឲ្យថាអស់កិលេសហើយវាមិនអស់ទេលោភៈក៏ចឹងនៅតណ្ហាក៏ចឹងនៅថាអស់បែបមានទេមើលតើដូចជាអត់មានចង់រៀបការចង់អីណាទៀតបើអស់លោភៈអីចឹងវាអស់តណ្ហាចឹងឃើញតែមហូបឆ្ងាញ់ទេកាលណាដែលយើងទទួលទានអាហារទៅឲ្យមានរសជាតិសេចក្តីត្រេកអរនៅក្នុងហ្នឹងគឺជាលក្ខណៈនៃតណ្ហាការដែលយើងចង់បានរវងបញ្ញត្តិអ្នកកាន់តែ8ហ្នឹងมันអាចសម្រាននៅលើទីសេនាសនៈរកពោះអញ្ចឹងបានទេព្រោះសំបីតាសំផស្សផស្សៈដែលប៉ះពាល់នឹងបូកឬអាសនៈឲ្យដល់ប្រសើរហ្នឹងវាកើតទៅយោសេចក្តីត្រេកតាអាក្នុងហ្នឹងក៏ជាលក្ខណៈនៃរាគៈដែរវាកើតតាមធัวទៅ6ហ្នឹងផ្នែកតិចជំនុំដានកាយចិត្តកើតតាមផ្នែកកាយដល់តិចជំនុំដានកាយចិត្តហើយសូមបើដល់គ្រឿងក៏អស់ព្រះអង្គមិនអនុញ្ញាតឲ្យប្រើដែរសម្រាប់អ្នកកាន់សិល5តែមានលះបងហ្នឹងក៏អស់សិល8ឃើញដោយសារអីលក្ខណៈហ្នឹងគឺបន្ថយនៅរាគៈយើងគិតថាហ្នឹងតើមនុស្សហ្នឹងរៀបការមកគេហៅថាអ្នកមានរាគៈអត់ទេនៅក្នុងសភាវៈនៃធัวទាំង6ហ្នឹងនៃតិចមនដាតកាយចិត្តរាគៈរកបានគ្រប់ទៅធัวហ្នឹងហើយអញ្ចឹងបានថារាគៈឬកោសៈឬមោហៈហ្នឹងមានតែព្រះអរហត្តផលទេលះបានសំបីព្រះអនាគាក៏នៅមិនទាន់លះអស់អនាគាអនាគាលះអស់អនាគាលះរាគៈអស់នៅតែអវិជ្ជាអរហត្តមគ្គបានអស់អរហត្តមគ្គនឹងលះអវិជ្ជាអនាគានៅអវិជ្ជានៅកិលេសគឺអវិជ្ជានឹងមួយគឺមោហៈប៉ុន្តែលោភៈទោសៈនឹងអនាគាលះអស់ដល់ពេលអរហត្តលះអស់លីងអវិជ្ជានឹងក៏លះអស់ទៀតអរហត្តផលអស់លីងមកអញ្ចឹងយើងជាវត្ថុជនញាតិញោមសង្គមថាញាតិញោមមិនអាងថាអូអស់វិលាទៅមិនអស់ដល់ពេលកិលេសនឹងជឿដាច់ខាតគឺល្អិតនៅក្នុងនេះនឹងអញ្ចឹងបានថាសេចក្តីនឹងគឺសំខាន់ដែលថាព្រះសាននិសិលបរិសុទ្ធនឹងគឺជាការឆ្កឹះនៅក្នុងខ្លួនយើងតារាគៈលោភៈទោសៈមោហៈក្នុងមកអ្នកណានៅក្នុងខ្លួនយើងកាលណាដែលរក្សាសោបានស្អាតបរិសុទ្ធហើយនឹងគឺលះបង់កិលេសនៅខាងក្នុងនឹងបានជាលំដាប់ដោយនឹងហើយទី2ទី3ហ្នឹងគឺមង្គលាំងសម្បត្តិទី3ឧបាសកឧបាសិកាមិនក៏បីជឿនឹងមង្គលភ្ញាក់ផ្អើលទេសូម្បីតែជឿថាខ្សែដៃមានអឺមានរត់មានអំណាចការពារសុខទុក្ខឲ្យបានហ្នឹងក៏បានដែរសម្រាប់ឧបាសកឧបាសិកាខ្សែដៃខ្សែកបតោងនេះយាយនេះយាយនោះណាជឿអញ្ចឹងក៏មិនបានជឿមង្គលភ្ញាក់ផ្អើលជឿថាព្រាយ
ីជឿថាវិសាចឬជឿអ្នកអរៈអ្នកតាអាចបណ្ដាលសុខទុក្ខបានក៏មិនបានជាបាសកបាសិកាមនុស្សស្រុកអាត្មាពេលច្រើននាំគ្នាលេងភ្លេងថ្វាយអរៈថ្វាយអ្នកតាជឿច្រើនថាបងប្អូនគេបងប្អូនយើងប៉ុន្តែហ្នឹងគឺជាមង្គលភ្នាក់បើនៅក្នុងសេចក្តីនេះគឺថាជាវិបត្តិរបស់បាសកបាសិកាមិនមែនជាសម្បត្តិទេអញ្ចឹងអត់ងាយនេះទេអ្នកដែលកាន់ពុទ្ធសាសនាសិក្សានៅវត្តហើយជឿនៅព្រះសម្មាសម្ពុទ្ធពិតប្រកបនោះអត់មានជឿរឿងទាំងអស់នឹងងាយងាយពួកគេជឿទៅលើកម្មជឿទៅលើកម្មទៅធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់វត្ថុផ្សេងផ្សេងហ្នឹងគឺมันអាចបណ្ដាលសុខនឹងទុក្ខឲ្យបានហ្នឹងបាទសក់បាសកាគឺរឿងប៉ឹងនៅក្នុងរឿងហ្នឹងអញ្ចឹងបានអាម៉ាតាំងពីដើមមកទៅបីជាលោកដែលវាសក់ម្ដងមកអានថាមានរត់មានដៃជះហើយហ្នឹងអាត្មាអត់លវលទេព្រោះថាអ្នកបងប្អូនគឺជាកូនសិស្សព្រះវាអត់មានវេណាគេមានរត់លើសព្រះទេមិនចឹងមិនអត់មានលោកណាប្រសក់ណាមានអានុភាពអីអស្ចារ្យជាងព្រះទេដូច្នេះយើងលឺយើងកលឺអ្នកនេះមកអួតមកអានឯថាមានរត់មានដៃជះហើយមានអីរឿងអស្ចារ្យប៉ុណ្ណឹងព្រះគឺជាបុគ្គលដែលពងពួរបំផុតនៅក្នុងលោកហើយពៀបធៀបបានហើយអង្ការយើងជឿចោះជឿឡើងទៅយើងចាញ់បោកគេម្ដងឃើញថាណែយកឈើខ្លំយកឈើអីទៅកប់នៅក្នុងដីខ្សាច់ទាំង3ឆ្នាំចេញមកមាសសុទ្ធអើណាស់គេជឿចឹងហ្នឹងឆ្នាំមុនវាខ្លាយក្រៅហ្នឹងអាហ្នឹងគេហៅអីជឿមង្គលភ្នាក់បើយកផ្លែល្ពៅទៅកប់មកទឹកទៅគាត់មកជំនីហោះមានប៉ុនផ្លែល្ពៅគាត់ទៀតស្អាតមានជឿខ្លាំងមានអីណានៃអាហ្នឹងដោយសារអីដោយសារមង្គលភ្នាក់បើជឿហ្នឹងគេទៅតែចិត្តតិចគេទៅវត្តហ្នឹងក៏យកខ្លួនល្ពៅផងយកអាហ្នឹងណែជឿខ្លាំងផងទៅហើយមានតែញឹកញាប់ស្រុកយើងទាំងពីរហ្នឹងគឺស្រុកសៀមនិងស្រុកខ្មែរយើងហ្នឹងគឺសម្បូរមកអរិញជឿមង្គលភ្នាក់ផ្អល់ហើយឥឡូវនេះនៅស្រុកសៀមគេមានជីកកង់ធ្វើសមាធិហេតុអីចឹងទេជីកកង់ជីកកង់ធ្វើសមាធិលោកនោះគេថានាំគ្នាជីកកង់ធ្វើសមាធិទៅកូនខ្មែរយើងមកទៅយើងចឹងទៅណៅគ្នាបិទភ្នែកទៅទៅសមាធិជិះកង់ចូលបិទភ្នែកទៅឡើងជិះកង់ហើយបិទភ្នែកទៅហើយជិះទៅមុខទៅឯងខ្លងដែរអាចារ្យអ្នកខ្លះគេរៀនយូរៗទៅវាចេះមែនហ្នឹងហើយដល់ពេលនេះអ្នកសាស្ត្រគេទៅថតប្រហោះទៅអូអ្នកនេះអស្ចារ្យមកបិទភ្នែកអាចជិះកង់បានចាំពួកគ្នាហាត់រាល់ថ្ងៃកូនខ្មែរទៅយឺនចឹងណោះមកជួយហើយនេះឯសុកសុកយើងសុកសុខសៀមនឹងថាចូលចិត្តអរិយមង្គលភ្នាក់ដល់ឲ្យថានេះលិកាទូមតាគេហៅថាទៅតាមគ្នាអពលជីកកឲ្យត្រង់ទៅកំឲ្យធ្លាក់ក្លុកឬអីចឹងទៅអាចឲ្យវាបានអីនឹងមូលអ្នកខ្លះនឹងឲ្យទៅតាមទឹកនៅក្នុងពាងមាធិនៅនឹងបើតែទៀតតាចៅ
ពេលនាងខ្ញុំអង្គុយសមាធិតាមក្នុងទៀនអានឹងគេហៅថាមង្គលភ្នាក់ផ្អើលទៅទេហ្មងនឹងការវិបត្តិឃើញក៏ដាំខ្លះដែរសបក្រៅណាមើលខ្លួនចិត្តឃើញມັນមើលចិត្តហើយចាំមើលតាហើយញោមស្រីស្រីខ្លះហ្នឹងខលខ្លួនដោយសារជឿមង្គលភ្នាក់ផ្អើលហ្នឹងជឿអាចារ្យជឿអាចារ្យជឿលោកទៅខលខ្លួនអស់ដោយសារជឿអាចារ្យហ្នឹងវិបត្តិអានឹងគឺជាវិបត្តិរបស់បាសកបាសិកាហើយទី4ហ្នឹងគឺមិនស្វែងរកនៅបុញ្ញាខេតក្រៅពីពុទ្ធសាសនាដែលមិនទៅធ្វើបុណ្យជាមួយដូចជាទៅឥណ្ឌាអញ្ចឹងឃើញគេស្អាតទៅធ្វើបុណ្យមួយគេអាចារ្យគេដើរស្លៀកខោទៅមិនឃើញគេដើរតនីងតណោយូកាអានឹងហូបយកទៅឲ្យនេះគាត់នឹងលឹកបំទីយកមកនាំគ្នាហូបតអានេះថាបានបុណ្យច្រើនដឹងស្អីដូចផេះហ្នឹងហើយសូសូនឹងឥណ្ឌាយ៉ាងមានគ្រប់សពបែបយ៉ាងទាំងអស់តែអ្នកសិលអ្នកមានទៅដល់បានឃើញអ្នកស្រាទៅដល់មកគឺថ្វាយគុំជើងមកបន្តិចធោយកមកលៀបក្បាលហ្នឹងអញ្ចឹងបាននៅក្នុងសភាវៈនៅបាសកបាសកាមិនអាចរកពញ្ញខាតតេក្រៅវិប្រសងបានណាយ៉ាងយកបាសកបាសកាអត់ជឿការប្រតិបត្តិនៅក្នុងសាសនាដទៃនឹងគឺជាសម្បត្តិរបស់យើងហើយចុងក្រោយហ្នឹងគឺយើងធ្វើសេចក្តីល្អធ្វើបុណ្យតែក្នុងព្រះពុទ្ធសាសនាតែប៉ុណ្ណោះសម្បត្តិ5ប្រការហ្នឹងគឺកាលណាដែលមានហើយគឺជាឧបាសកបាសិកាដែលបរិបូរណ៍គេហៅថាជំនួសមានសម្បត្តិកាលណាដែលខ្វះនៅសម្បត្តិទាំងអស់ហ្នឹងមានន័យថាសិលរបស់យើងក៏ខ្សោយដែរមិនជឿនៅក្នុងកម្មហើយសិលមិនធ្វើជាបរិសុទ្ធស្ថិតនៅក្នុងការចាក់គ្រឹះនៅក្នុងព្រះរតនត្រ័យដ៏ពិតប្រាកដទៅអាចដាច់សិលទៀតហូតដល់ដាច់សិលព្រោះកាលណាដែលមានមង្គលភ្ញាក់ផ្អើលដាច់ឫសព្រះរតនត្រ័យដាច់សិលទៀតនឹងគឺជាអ្វីដែលញាតិញោមពុទ្ធបរិស័ទក៏បានសិក្សាឲ្យបានជាជំរឿនបន្តិចតតងសម្បត្តិរបស់យើងព្រោះរឿងទាំងអស់ហ្នឹងគឺជាបញ្ញាញាណបំប្រសមាសម្ពុទ្ធដែលព្រះអង្គសម្ដែងមកឲ្យថាផ្លូវហ្នឹងគឺជាផ្លូវដែលល្អដែលពុទ្ធបរិស័ទក៏បីសិក្សាបដិបត្តិដើម្បីប្រយោជន៍ពុទ្ធប្រកបអញ្ចឹងអនុមោទនាប៉ុណ្ណឹងចែកជូនញាតិញោមពុទ្ធបរិស័ទស្ដាប់